សួស្តីបងប្អូនដែលនៅក្នុងបណ្ដាញសង្គមយូធូបនឹងថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងបន្តិចតួចទាក់ទងអំពីកង់3នេះដែរគេហៅថាទុកតុងនេះហ្នឹងមុននឹងចូលដល់វីដេអូនេះដែរអ្នកដែលមកថ្មីសូមជួយចុចតាមម៉ាស៊ីនមកវានឹងគឺល្អអត់ហើយម៉ាស៊ីនមកវានឹងគឺធន់អត់ហើយម៉ាស៊ីនមកវានឹងគឺរត់យូរឬមួយក៏រត់ឆាប់គឺយើងផ្ដោតទៅលើម៉ាស៊ីនហើយមួយទៀតហ្នឹងគឺយើងមើលទៅលើទឹកថ្នាំមកវានឹងតើគឺមានថ្នាំតោនថ្នាំអីអត់ហើយតើយើងមើលយើងប្រឆេះសាកហើយចំណុចមួយទៀតហ្នឹងគឺយើងប្រឆេះកង់3នឹងសាកតើកង់3ហ្នឹងវាបែកសលេងឬនៅឬមួយក៏សលេងវានៅណែនល្អហើយចំណុចមួយទៀតហ្នឹងគឺយើងគឺយើងអាចជិះកង់3នឹងសាក់មើលសម្រាប់អ្នកទាំងអស់គ្នាដែលទិញកង់3មកទឹកគឺយើងអាចសុំគេជិះសាក់មើលតើកង់3នឹងនៅខ្លាំងឬមួយក៏ខ្សោយបើសិនតែកង់3នឹងវារៀងខ្សោយទេបើន័យថាកង់3នឹងគឺវាអស់ស្បែកហើយបើន័យថាគេជិះច្រើនដែរឲ្យតែកង់3មកទឹកអស់ស្បែកបើន័យថាគេរត់នឹងខ្ទង់បើជាមួយឆ្នាំទៅ2ឆ្នាំហើយហើយឥឡូវយើងមកមើលទស្សនាវីដេអូនេះទាំងអស់គ្នាទៅហើយចំណុចដំបូងអ្នកនរអស់គ្នាមើលគឺអ្នកនរអស់គ្នាត្រូវមើលបរិវេណខាងក្រៅសិនអានេះកន្លែងនេះត្រង់សម្បត្តិផ្លាក់លេខតិចគឺអ្នកនរអស់គ្នាត្រូវមើលបរិវេណខាងក្រៅសិនតើមានស្នាមតោនឬមួយស្នាមកពិតអត់អាហ្នឹងសម្រាប់ដែលយើងមើលកង់3មកទឹកយើងមើលបរិវេណខាងក្រៅជុំវិញហ្នឹងទៅរហូតដល់មុខតែពីច្រើនកង់3មួយចំនួនគេពីច្រើនលេងភ្លើងលេងអីតាមនេះខាងក្រោមខាងអីនេះហើយយើងមើលពណ៌របស់វានេះតើមានស្នាមកពិតអត់ឥឡូវថតរបស់ខ្ញុំគឺមានស្នាមកពិតកន្លែងនេះមិនតិចនេះឃើញទេពណ៌វាមានស្នាមកពិតមិនតិចមានស្នាមកពិតតិចអាហ្នឹងយើងមើលចំណុចបរិវេណខាងក្រៅហើយចំណុចមួយទៀតគឺយើងត្រូវប្រឆេះម៉ាស៊ីនគឺប្រឆេះសាកសិនគឺអ្នកនរគ្នាអាចប្រឆេះម៉ាស៊ីនសាកមើលសិនតើម៉ាស៊ីនរបស់កង់3ហ្នឹងបែកសលេងឬនៅហើយវាខ្លាំងអត់វានៅខ្សោយអត់ហើយអ្នកទាំងអស់គ្នាត្រូវចំណាំថាកង់3ឥណ្ឌាភិជ្រើនលត់រយៈពេលចាប់ពី1ឆ្នាំឡើងគឺសម្ាងរបស់វានឹងគឺតែងតែមានពណ៌អីឃើញទេអ្នកទាំងអស់គ្នាមើលវាចំណាំសម្ាងរបស់វាចូលលក្ខណៈថាច្រេះបើន័យថាកង់3នឹងគឺរត់ច្រើនរត់ច្រើនហើយចំណុចមួយទៀតនឹងគឺយើងពិបាកមើលគឺពិបាកស្មានមែនទែនដែលខ្ញុំទៅតែដឹងដែរចំណុចនេះហើយអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនគឺចំណុចនឹងចំណុចបញ្ចប់ហ្នឹងគឺពិបាកត្រង់ថាកង់3ហ្នឹងយើងអត់ដឹងថាវាស៊ីហ្គាសឬអត់អាហ្នឹងពិបាកត្រង់ចំណុចហ្នឹងដែរព្រោះពីច្រើនមានកង់3មួយចំនួនគឺគាត់ទិញមកគាត់មើលវាថាមើលម៉ាស៊ីនមើលអីនៅល្អទឹកថ្នាំអីនៅល្អប្រឆេះទៅជីកនៅល្អដាល់ស្រួលអីស្រួលបើស្ទុះល្អតែគាត់ថាយើងនៅព្រួយបារម្ភមួយចំណុចទៀតគឺកង់3ឥណ្ឌាហ្នឹងវាអាចកង់3ឥណ្ឌាខ្លះល្អទាំងអស់តែថាយើងទាស់មកចំណុចគឺចំណុចដែរវាស៊ីហ្គាសគឺទាស់ចំណុចហ្នឹងហើយកង់3ខ្លះទៀតវាស៊ីហ្គាសហើយយើងពិបាកសេរីគឺសេរីពិបាកសេរីមកគឺសេរីចុះសេរីឡើងគឺវាអត់ត្រូវហើយបើយើងសេរីសេរីស៊ីតិចមកន័យថាកង់3ហ្នឹងយើងខ្សោយហើយបើយើងសេរីស៊ីខ្លាំងវិញក៏អត់កើតដែរគឺពិបាកត្រង់ចំណុចហ្នឹងដែរនេះគឺនេះដល់អ្នកទាំងគ្នាមើលឃើញអត់គឺពិបាកត្រង់អាកន្លែងកឡោហ្គាសវាហ្នឹងគឺយើងពិបាកស្រែត្រង់កន្លែងលោកែហ្នឹងគឺអាហ្នឹងគឺចំណុចពួយបរំដែលពិបាកជាងគេហើយចំណុចនេះដែរអ្នកទាំងអស់គ្នាមុនទិញកង់3មកទឹកគឺអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនគឺកង់3មកទឹកបើយើងទិញប៉ះកន្លែងណាល្អគឺល្អគឺកន្លែងណាដែលពិបាកគឺពិបាកដូច្នេះអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនហើយចំណុចនេះដែរខ្ញុំទើបតែរកឃើញទេចំណែកបញ្ហាម៉ាស៊ីនឬបញ្ហាអីផ្សេងផ្សេងគឺយើងងាយស្រួលទេយើងគ្រាន់ថាមើលម៉ាស៊ីននឹងទៅមើលសម្ាងរបស់វាអញ្ចឹងទៅវារត់យូរឬអត់អីអញ្ចឹងទៅហើយយើងជិះសាកមើលម៉ាស៊ីននឹងនៅណែនអត់អាហ្នឹងគឺយើងចំណុចហ្នឹងយើងស្រួលមើលទេតែចំណុចដែលយើងពិបាកមើលដូចតែខ្ញុំបាននិយាយអញ្ចឹងគឺចំណុចដែលយើងអត់ដឹងថាកង់3ហ្នឹងស៊ីហ្គាសឬអត់ដ
đối xa dương tươi tự tinh thôi dương tinh lãnh kia chứ dương chị ban là mình tích đi chị ban mà tích dương mình đang thà còn vậy đang xì ọt lúc ra là dương chị ban mà ngay rồi bị ngay rồi mà tích đấy anh dương mình đang thà còn vậy đang xì ra rồi ọt nâng ấy video nâng miên tập quan nâng đấy nè đặt màu thamay xin chú subscribe nâng lại nè mùi phong nâng mây ban video thamay quay vào to tiền.